តាមពិតទៅយើងក៏ខុសដែររបស់ខ្មែរឆ្ងាញ់ទាំងអីហ្នឹងអត់គ្រប់ត្រហើយយើងមកតេស្តមីជាតិទាំងអស់គ្នាយើងឈប់គ្រប់ត្រពួកមីសៀមនឹងទៀតនិយាយមែនតែនិយាយមែនតែពេលខ្ញុំទៅផ្សារឡាគីមកហ្នឹងលវ៉ាន់សៀមគឺសល់ច្រើនមែនអញ្ចឹងអ្វីដែលយើងគ្រប់គ្រងផលិតផលជាតិហ្នឹងគឺចេញពីខ្លួនយើងទាំងអស់គ្នាហ្នឹងរបស់កញ្ចេកកញ្ចុកអីអញ្ចឹងតិចតួចអីរបស់ណាដែលខ្មែរមានគឺទិញទៅរបស់ណាដែល អវ៉ាន់ក្នុងស្រុកមានទោះបីជាថ្លៃជាងគ្នាតិចតួចអីគ្រប់គ្រងគ្នាទៅធម្មតាយើងទើបតែចាប់ផ្ដើមគ្រប់គ្រងរបស់យើងអញ្ចឹងវាថ្លៃជាងតិចតួចអីតែពេលយើងប្រើរាប់លានអ្នកទៅរាប់សែនអ្នករាប់កោតអ្នកទៅក៏ថោកដូចគេដែរឯងណានឹងចង់និយាយអញ្ចឹងណាឥឡូវយើងមកតេស្តមីជាតិរសជាតិជូរហឹលអញ្ចឹងណាភាសាខ្មែរយើងជូរហឹលកុំប្រើភាសាសៀមទៀតមិនមិនទេនេះនេះសាច់មីរបស់គាត់អូទៅ សាច់មីហ៎ ឃើញអានេះទឹកទឹករសជាតិរបស់គាត់ណាញ៉ាំមើលឆ្ងាញ់តាបងប្អូននិយាយមែនតាតាំងពីខ្លួនឯងចាប់ប៉ុន្តែយើងក៏ខុសដែររបស់ខ្មែរឆ្ងាញ់ទាំងអីហ្នឹងអត់គ្រប់ត្រទៅគ្រប់ត្រតែពួកមីសៀមនឹងយកលុយសំលុយទិញគ្រាប់ដាក់កដាក្បាលឯងអញ្ចឹងឥឡូវនេះនេះយើងមានមីជាតិយល់ទេបងប្អូន ការពារវាអាប់ដេតយកកភ្លើងយកមកបាញ់ក្បាលយើង គឺយើងហូបមីជាតិយើងហូបរបស់នៅក្នុងស្រុកយើងឲ្យអត់អន់នេះឆ្ងាញ់ទាំងសាច់មីទាំងគ្រឿងផ្សំនេះឆ្ងាញ់។